สมองปอนจะ subscribe หนึ่งสัญญารูปกันดังนำไปจะตัวบานปอร์เมนทำไมจะเรียงรอดไงบัดซูมกรุปหนึ่งจำเรียบซัวตะการปกหมายบองปอนตึกออกคณีสวากุมกันชแนลปอร์เมนดาราขณะเป็นอิคชมบัดซูมนอมารอมปกหมายบองปอนมักตามด้านในปอร์เมนมวยเปียปอนจะมวยหนึ่งดาราใส่ระบบกอมบูชีจำนวนประมวยรูปដែលមានឱកាសបានថតសម្ដែងខ្សែភាពយន្តបរទេសមហាជនអ្នកនិយមទស្សនាខ្សែភាពយន្តទាំងក្នុងនិងក្រៅប្រទេសច្បាស់ជាធ្លាប់បានដឹងមកហើយពីភាពល្បីល្បាញរបស់តារាសម្ដែងស្រីរបស់កម្ពុជាមួយចំនួនដែលមានប្រជាប្រិយភាពឆក់បានឱកាសចូលរួមសម្ដែងលើឆាកអន្តរជាតិជាច្រើនជាក់ស្ដែងបើយើងក៏លើកមកមើលតារាស្រីចំនួន6រូបខាងក្រោមនេះវិញបើទោះបីជាបានឈរលើវិថីសិល្បៈក្នុងនាមជាតារាស្រីនិងជាពិធីការនីវ័យក្មេងក៏ពិតមែនតែម្នាក់ៗបានបោះជំហានចូលរួមសម្ដែងខ្សែភាពយន្តរបស់បរទេសទៀតផងខាងក្រោមនេះគឺជាតារាចំនួន6រូបដែលចូលរួមសម្ដែងខ្សែភាពយន្តដូចខាងក្រោមទី1អ្នកនាងស្វែងសុជាតាជាការពិតណាស់មហាជនអ្នកគាំទ្រតារាសម្ដែងស្វែងសុជាតាច្បាស់ជាបានជ្រាបមកហើយអំពីទេពកោសលតួអង្គគ្រប់ទម្រង់របស់អ្នកនាងយ៉ាងល្អឥតខ្ចោះដែលធ្វើឲ្យអ្នកនាងក្តោបបានប្រជាប្រិយភាពនិងត្រូវបានចាត់ទុកជាតារាសម្ដែងស្រីកម្ពុជាកម្រនិងមានអ្នកធ្វើបានអ្នកនាងស្វែងសុជាតាមិនត្រឹមទទួលបានប្រជាប្រិយភាពក្នុងប្រទេសនោះទេអ្នកនាងក៏ជាតារាសម្ដែងដែលល្បីសុះសាយលើឆាកអន្តរជាតិផងដែរក្នុងនោះខ្សែភាពយន្តដែលអ្នកនាងបានសម្ដែងនឹងតារាបរទេសក៏ដូចជាផលិតករបរទេសមានដូចជា First They Kill My Father និងរឿង Mind Cake និងខ្សែភាពយន្តទី3នោះគឺរឿង Hick ទី2កញ្ញាស៊ីនយូប៊ិនកម្ពុជាតារាសម្ដែងវ័យក្មេងកម្ពុជាកញ្ញាស៊ីនយូប៊ិនមិនត្រឹមតែឆក់តំណែងតួសម្ដែងក្នុងប្រទេសនោះទេកាលពីកំឡុងឆ្នាំ2019កន្លងទៅកញ្ញាស៊ីនយូប៊ិនក៏បានក្តាប់តំណែងជាតួឯកស្រីក្នុងខ្សែភាពយន្តដែលមានចំណងជើងថា The Protect ឬ The Bodyguard ដែលផលិតករដឹកនាំសម្ដែងនិងថតនៅប្រទេសថៃក្នុងខ្សែភាពយន្តខាងលើនេះកញ្ញាស៊ីនយូប៊ិនបានចូលរួមសម្ដែងជាមួយនឹងតារាថៃលោតមុនចុកមុខនិងលោកភីឌីមព្រមជាមួយនឹងតារាស្រីថៃជាច្រើនរូបផ្សេងទៀតទី3អ្នកនាងឌីសូនីតាតារាស្រីឌីសូនីតាកាលពីកំឡុងឆ្នាំ2018មានឱកាសបានចូលរួមសម្ដែងក្នុងខ្សែភាពយន្តខ្នាតធំលំដាប់អន្តរជាតិមានចំណងជើងថាThe Prey ខ្សែភាពយន្ត The Prey នេះបើទោះបីជាបានផលិតដោយផលិតកម្មកងចក្រភាពយន្តរបស់កម្ពុជាពិតមែនតែអ្នកនាងឌីសូនីតាគឺជាតារាស្រីកម្ពុជាតែម្នាក់គត់ទទួលបានតំណែងតួឯកជាមួយនឹងកម្ពុជាតារាល្បីៗចំនួន2ប្រទេសផ្សេងគ្នាដូចជាប្រទេសថៃនិងប្រទេសចិនក្នុងរឿងមួយនេះអ្នកនាងឌីសូនីតាសម្ដែងជាតួឯកជាមួយនឹងតារាភាពយន្តចិនលោកគូសាំងវីទី4កញ្ញាសំថារតកីឡាករនីគុនល្បុក្កតោកញ្ញាសំថារតបានបង្ហាញវត្តមានយ៉ាងមានមោទនភាពក្នុងការសម្ដែងភាពយន្តបរទេសនិងបានបង្ហាញក្បាច់គុនល្បុក្កតោនៅក្នុងរឿងមួយដែលមានចំណងជើងថា Shoot Gun Wedding ឬអពិពិពាបាសាក់ខ្សែភាពយន្តខាងលើនេះបានថតកាលពីកំឡុងឆ្នាំ2022នឹងបានចាក់បញ្ចាំងកាលពីដើមឆ្នាំ2023ដោយកញ្ញាសំថារតបានចូលរួមសម្ដែងជាមួយនឹងកម្ពូតារាហូលីវូដដែលមានឈ្មោះថា Josdu Hanmel និងតារាចម្រៀងល្បីឈ្មោះ Jennifer Lopez មិនត្រឹមតែប៉ុណ្ណោះនាងក៏បានចូលរួមសម្ដែងខ្សែភាពយន្តបរទេសមួយចំនួនទៀតដែរទី5កញ្ញាថនលក្ខណាបើរំលឹកទៅអតីតកាលកញ្ញាថនលក្ខណាក៏ធ្លាប់បានចូលរួមសម្ដែងខ្សែភាពយន្តរបស់ប្រទេសថៃផងដែរដោយពិធីការនីល្បីឈ្មោះរូបនេះបានបង្ហាញវត្តមាននៅក្នុងរឿងដែលមានចំណងជើងថា The Return របស់ទូរទស្សន៍ប៉ុស្តិ៍ថៃលេខ7រឿងមួយនេះបានចាក់បញ្ចាំងកាលពីកំឡុងឆ្នាំ2014នឹងមានការចូលរួមសម្ដែងដោយតារាប្រុសដែលមានឈ្មោះថាអមខា
ขับพันตีประมวยกัญญาแย้มใส่เป็ดกาปีเปียกันดาชนามปีปอนมาภัยปีกันลองตื้อดาราสมได้สลอสเพียกัญญาแย้มใส่เป็ดบานชอกาสมได้ขนมสายเพียบยนต์เพียบโบราณระบบปฏิไทยเรื่องเปรียรวงเปรียเชียภูตรงทอมแม่ระบบกรมหนผลิตกรรมเดวินorganizer company limited ភាពយន្តបុរាណមួយនេះដែរកញ្ញាយ៉ែមស្រីពេជ្របានសម្ដែងប៉ះជាមួយនឹងតារាប្រុសថៃល្បីឈ្មោះលោកថយផុងសាកនបាននេះគឺជាតារាស្រីចំនួន6រូបរបស់ប្រទេសកម្ពុជាដែលបានបង្ហាញស្នាដៃរបស់ខ្លួនជាមួយនឹងផលិតករបរទេសតារាល្បីៗនៅ Hollywood ក៏ដូចជាតារានៅប្រទេសថៃនិងប្រទេសចិនផងដែរហើយខ្សែភាពយន្តរបស់ពួកគេនៅពេលនេះរឿងខ្លះក៏កំពុងតែពេញនិយមជាដើមជាក់ស្ដែងដូចជារឿងដែលមានចំណងជើងថា Suit Can Wedding ដែលក្នុងនោះគឺមានតារាសម្ដែងស្រីសំថារតបានចូលរួមសម្ដែងហើយខ្សែភាពយន្តមួយនេះក៏មានការផលិតយ៉ាងយកចិត្តទុកដាក់ពីផលិតករបរទេសគេក៏រំពឹងផងដែរថាតារាសម្ដែងដូចជាកញ្ញាស៊ីនយូប៊ិនជាដើមនឹងត្រូវបានផលិតករថៃតាក់ទងជាបន្តបន្ទាប់ត្បិតថាតារារូបនេះគឺទទួលបានការគាំទ្រនិងការពេញចិត្តយ៉ាងខ្លាំងរបស់ផលិតករថៃជាពិសេសគឺទទួលបានតាមរយៈការតបតែងរូបសម្រស់ដ៏ស្រស់សុភីរបស់កញ្ញាតែម្ដងលើសពីនេះទៅទៀតមិនត្រឹមតែតារាស្រីនោះទេតារាប្រុសកម្ពុជាជាច្រើនរូបដូចជាលោកទេពរិន្ទរោនិងតារាសម្ដែងល្បីៗជាច្រើនទៀតក៏បានចូលរួមសម្ដែងភាពយន្តបរទេសដែរប៉ុន្តែគណៈពេលនេះយើងលើកឡើងតែតារាស្រីរបស់ប្រទេសកម្ពុជាតែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe នៅចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង